ប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានសម្រេចផ្ដល់ដឹកជញ្ជូនម៉ាស់ចំនួន2លាននិងសម្ភារៈវេជ្ជសាស្ត្រមួយចំនួនទៀតជូនដល់រដ្ឋាភិបាលនិងប្រជាជននេប៉ាល់នៅថ្ងៃទី4ខែមករាឆ្នាំ2021ខាងមុខនេះ នេះបើតាមការបញ្ជាក់របស់លោកជំទាវយុសបត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលក្នុងឱកាសអញ្ជើញពិនិត្យរៀបចំម៉ាស់ចំនួន2លាននិងសម្ភារៈវេជ្ជសាស្ត្រមួយចំនួនទៀតនៅឯឃ្លាំងស្តុកអសុខកណ្ដាលរបស់ក្រសួងសុខាភិបាលស្ថិតនៅសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យនៅរសៀលថ្ងៃទី2ខែមករាឆ្នាំ2021តាមការគ្រោងទុកនៅថ្ងៃទី4ខែមករាឆ្នាំ2021ខាងមុខ ឯកឧត្តមអុចបុរិទ្ធរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាតំណាងដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអមដំណើរដោយលោកជំទាវយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងមន្ត្រីជាន់ខ្ពស់ដទៃទៀតនិងនាំយកម៉ាស់និងសម្ភារៈវេជ្ជសាស្ត្រចំនួន12មុខដឹកនាំតាមយន្តហោះពិសេសព្
ជំរាបជូនថាគោលបំណងរួមថ្ងៃនេះគឺក្រុមការងារយើងទាំងក្រសួងស្ថាប័នទាំងអាដាមរដ្ឋលេខាធិការកាសែតស៊ីវិលក៏ដូចជាក្រុមហ៊ុនឡានមីយើងបានមករៀបចំពិនិត្យមើលសម្ភារៈដែលសម្ដេចដេជោនាយករដ្ឋមន្ត្រីបានផ្ដល់ជាអំណោយសប្បុរសធម៌ជូនដល់ប្រទេសនេប៉ាល់ហើយនិងប្រជាពលរដ្ឋនេប៉ាល់ដើម្បីប្រើប្រាស់ដោយសារប្រទេសនេប៉ាល់មានការឆ្លងខ្ពស់ដែរអញ្ចឹងយើងឃើញថាអំណោយនេះគឺជាអំណោយដល់ទឹកចិត្តសប្បុរសដល់ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីដេជោសែនអញ្ចឹងជាគម្រោងនេះយើងនឹងដឹកជញ្ជូនសម្ភារៈមានម៉ាស់2លានម៉ាស់ម៉ាស់កណាត់10ម៉ឺនហើយនឹងម៉ាស៊ីនជំនួយដង្ហើមហ្នឹងគឺ20គ្រឿងហើយនឹងជំនួយម៉ាស៊ីនតាមដានសញ្ញាជីវិតរបស់អ្នកជំងឺហ្នឹង20គ្រឿងដែរហើយក្រៅពីនោះសិតសឹងតែសម្ភារៈសវត្ថិភាពរបស់ពេទ្យដែលត្រូវជូនទៅរដ្ឋាភិបាលនៅប្រជាជននេប៉ាល់នៅថ្ងៃទី4ក្នុងគម្រោងយើងប្រុងដឹកទៅថ្ងៃទី4ហើយយន្តហោះយើងនឹងចេញដំណើរប្រហែលជាម៉ោង7ព្រឹកដោយសារអាកាសធាតុនៅនេប៉ាល់ក៏ត្រជាក់ហើយយើងត្រូវការរយៈពេល4ម៉ោងក្នុងការដឹកជញ្ជូនក្នុងការធ្វើដំណើរអញ្ចឹងជារួមថ្ងៃនេះគោលបំណងសំខាន់គឺយើងមកត្រួតពិនិត្យអីវ៉ាន់ហ្នឹងថាតើបានវិកខ្ចប់ត្រឹមត្រូវហើយយើងនឹងលើកដាក់នៅក្នុងរថយន្តដឹកជញ្ជូនចូលទៅក្នុងយន្តហោះក្នុងពេលបន្តិចទៀតនេះខ្ញុំមិញអាចជឿបញ្ជាក់បានទេថាសកម្មភាពសប្បុរសធម៌ហ្នឹងជាលើកទីប្រហែលដែលព្រះទីជាអ្នកចាក់តាមជាចូលរួមដល់នៅប្រទេសដទៃជាអំណោយសប្បុរសធម៌ដែលសម្ដេចអគ្គមហាសេនាបតីដេជោសែនបានប្រគល់ជូនដល់ប្រទេសដែលមានការផ្ទុះនៅមេរោគ COVID-19 គឺជាលើកទី4ហើយចាលើកទី1គឺយើងយកទៅប្រទេសឡាវលើកទី2យើងយកទៅប្រទេសភូមាលើកទី3យើងយកទៅប្រទេសទីម៉ូឡេសហើយនឹងលើកនេះយើងជួយទៅប្រទេសនេប៉ាល់គឺ4ដងហើយចាគឺជាអំណោយដល់ថ្លៃថ្លារបស់រដ្ឋាភិបាលកម្ពុជាក៏ដូចជាប្រជាពលរដ្ឋកម្ពុជាដែលសុខចិត្តបេះពីមាត់ពីកយកទៅជួយប្រទេសដែលមានបញ្ហាផ្ទុះមេរោគ COVID ដូចគ្នាចា៎ខ្ញុំអាចជួយរំលឹកបានទេថាស្ថានភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាមកដល់ពេលនេះតើបច្ចុប្បន្នយ៉ាងដូចម្ដេចដែរស្ថានភាពយើងចំពោះប្រទេសយើងគឺក្រោមការគ្រប់គ្រងផ្ទាល់បញ្ជាផ្ទាល់របស់សម្ដេចអគ្គមហាសេនាបតីតេជោសែនគឺយើងបានគ្រប់គ្រងបានតាន់ពេលវេលាឃើញថាព្រឹត្តិការណ៍សហគមន៍28វិជ្ជការហ្នឹងគឺថាយើងគ្រប់គ្រងបានទាំងស្រុងហើយมันមានអ្វីដែលសង្ស័យតិចទេហើយរយៈពេលក្នុងមួយសប្តាហ៍កន្លងមកគឺយើងឃើញយើងថាយើងមានពិនិត្យឃើញមានផ្ទុះនៅប្រទេសថៃនៅស្រុកចន្ទបុរីហើយនឹងស្រុកមួយចំនួនទៀតនៅក្នុងប្រទេសថៃហ្នឹងគឺថាយើងកំពុងតែដឹកជញ្ជូនសម្ភារៈទាំងអ្នកបច្ចេកទេសពេទ្យហើយនៅទៅថាវិការសម្ដេចលោកជួយទៅខេត្ត4តាមព្រំដែនខេត្តមានខេត្តបាត់ដំបងបទីមានជ័យដល់មានជ័យនិងខេត្តប៉ៃលិនហើយនៅខេត្ត2ទៀតដែលក៏ជាខេត្តដែលមានពលករកម្ពុជាយើងទៅធ្វើការនៅប្រទេសថៃឆ្លងចូលដែរមានខេត្តពោធិ៍សាត់ហើយនិងកោះកុងដែរប៉ុន្តែចំនួនតិចតួចតែសម្រាប់ខេត្តបាត់ដំបងបទីមានជ័យគឺឃើញមានពលករយើងចេញចូលតាមច្រកច្រើនអញ្ចឹងយើងកំពុងតែគ្រប់គ្រងសភាពការនៅទីនោះ
ហើយតាមបញ្ជាដ៏មឹងម៉ាត់របស់សម្ដេចតេជោពីម្សិលមិញនេះគឺថាយើងនឹងមិនច្រឡប់អ្នកដែលពលករដែលចូលមកឆ្លងព្រំដែនហ្នឹងទៅខេត្តផ្សេងៗទេយើងទុកគាត់ចាត់តាលិស័កនៅព្រំដែនហើយបើសិនជារកឃើញវិជ្ជមានយើងព្យាបាលនៅមន្ទីរពេទ្យខេត្តនៅតាមព្រំដែនតែម្ដងដោយករណីពីម្សិលមួយថ្ងៃយើងរកឃើញ12ករណីគឺមាន10ករណីនៅប៉ៃលិនយើងទុកនៅព្យាបាលនៅមន្ទីរពេទ្យខេត្តប៉ៃលិនហើយនឹង2ករណីនៅខេត្តបាត់ដំបងឥឡូវនេះក្រុមគ្រូពេទ្យដែលយើងមានជំនាញនឹងបទពិសោធន៍ព្យាបាលជំងឺ Covid-19 ហ្នឹងនៅពីពេទ្យកម្ពុជាសូវៀតកំពុងតែធ្វើការនៅពេទ្យខេត្តប៉ៃលិនហើយជាមួយនឹងនាយកដ្ឋានជំងឺឆ្លងដែលមានលោកប្រចាំដិតលីសវណ្ណកំពុងតែដឹកនាំការងារនៅទីនោះហើយឥឡូវនេះពេលនេះគឺអាដាមរដ្ឋមន្ត្រីកំពុងតែដឹកនាំប្រតិភូពិនិត្យមើលតាមព្រំដែនមានខេត្ត3ខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យនិងខេត្តឧត្តរមានជ័យហើយលោកពិនិត្យមើលស្ថានភាពថាតើពលករយើងមានសន្ទុះឆ្លងកាត់ព្រំដែនច្រើនប៉ុណ្ណាហើយកន្លែងមណ្ឌលចាត់តាលិស័កហ្នឹងយើងក៏កំពុងតែធ្វើការជាមួយអាដាមអាបាលខេត្តនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់នៅតាមខេត្តព្រំដែនហ្នឹងចា៎ជំនាញសន្ទុះមានមកក្នុងវិទ្យានីភ្នំពេញវិញតាមដល់ពេលនេះអ្នកដំណើរដែលចូលមកនោះយើងមានស្ថានភាពពីគាត់អីយ៉ាងដូចម្ដេចដែរចំពោះនៅរាជធានីភ្នំពេញយើងឃើញថាយើងគ្រប់គ្រងសភាពការបានអ្នកដំណើរដែលចូលគឺចូលគ្រប់ច្រកទាំងអស់ទាំងផ្លូវអាកាសផ្លូវគោកផ្លូវទឹកគឺយើងមានក្រុមចាត់តាលិស័កយើងនៅត្រួតពិនិត្យនៅគ្រប់ច្រកទាំងអស់ជាពិសេសនៅពលានយន្តហោះយើងមានក្រុមការងារយើងប្រចាំការរហូតហើយនៅពេលដែលខាងអាកាសយានស៊ីវិលឲ្យផែនការមកគឺយើងដឹងថាតើយន្តហោះចុះប្រមាណជើងអញ្ចឹងយើងដាក់ក្រុមចល័តរបស់យើងនៅទីនោះចុះមកគឺយើងយកសំណាក់ទាំងអស់ហើយដាក់ចាត់តាលិស័កនៅតាមសន្តានគារក៏ដូចជានៅតាមមណ្ឌលរបស់រដ្ឋរបស់យើងហើយរហូតដល់ឥឡូវនេះយើងមិនមានអ្វីដែលព្រួយបារម្ភទេតែចូលមកយើងសង្ស័យយើងធ្វើយកសំណាក់បញ្ជូនទៅមន្ទីរពិសោធន៍តែពិនិត្យឃើញគឺយើងដឹកគាត់ទៅមន្ទីរពេទ្យព្យាបាលតែម្ដងដោយម្សិលមិញយើងឃើញម្នាក់មកពីអាមេរិកហ្នឹងគឺថាជាអនិកជនខ្មែរដែលគាត់អញ្ជើញមកតាមប្រទេសតៃវ៉ាន់ហ្នឹងគឺយើងបានរកឃើញវិជ្ជមានហើយយើងបានដឹកគាត់ភ្លាមៗទៅមន្ទីរពេទ្យរបេងហើយដើម្បីព្យាបាលបានន័យថាយើងគ្រប់គ្រងសុខភាពកាបានចា៎អាចមានចំនួនតួលេខជាមួយមានចំនួនតួលេខអ្នកដំណើររហូតមកដល់ឥឡូវនេះគឺជាង100,000អ្នកហើយដែលយើងក្រោយពីយើងបើកប្រទេសទាំង6ឲ្យមានការវិលចូលធម្មតាគឺយើងគ្រប់គ្រងអ្នកដំណើរទាំងអស់ជាង100,000អ្នកហើយចា៎អញ្ចឹងចំនួនដែលឆ្លង COVID-19 នៅប្រទេសកម្ពុជារហូតដល់ថ្ងៃនេះគឺ379អ្នកហើយហើយជាចុងក្រោយនេះក្នុងនាមក្រសួងសុខាភិបាលខ្ញុំសូមអំពាវនាវឲ្យប្រជាពលរដ្ឋយើងគ្រប់លំដាប់ថ្នាក់ទាំងអស់ហើយជាពិសេសគឺក៏សូមថ្លែងអំណរគុណដល់អាជ្ញាធរគ្រប់ជាន់ថ្នាក់ជាពិសេសអាដាមអាបាលខេត្តដែលនៅតាមជាប់តាមព្រំដែនសូមឲ្យពង្រឹងការគ្រប់គ្រងតាមព្រំដែនដោយពិនិត្យឃើញពលករយើងឆ្លងដែននេះគឺថាសូមឲ្យចាប់គាត់ឲ្យជាប់យកទៅដាក់ចាត់តាលិស័កហើយបើសិនជាមានករណីសង្ស័យត្រូវតែយកសំណាក់ដើម្បីយកមកពិនិត្យនៅវិទ្យាស្ថានប៉ាស្ទ័រនៅភ្នំពេញហើយសូមអំពាវនាវឲ្យប្រជាពលរដ្ឋយើងជាពិសេសពលករដែលឆ្លងដែននោះសូមឲ្យមានការយល់យោគសូមឲ្យកុំឲ្យឆ្លងតាមច្រករបៀងសូមឲ្យចូលមកតាមច្រកដែលមានសមត្ថកិច្ចនៅចាំទទួលហើយយើងមានកន្លែងចាត់តាលិស័ករដ្ឋាភិបាលបានជូនជាថវិកាជូនដល់គ្រប់ខេត្តហើយដើម្បីទទួលទាំងការស្នាក់នៅទាំងការហូបចុកហើយនឹងទាំងការព្យាបាលជូនដល់ប្រជាពលរដ្ឋយើងដែលជាពលករមកពីប្រទេសថៃហ្នឹងអញ្ចឹងខ្ញុំសូមអំពាវនាវហើយជាពិសេសឱកាសនេះគឺជាឱកាសពេលឈប់សម្រាកប្រជាពលរដ្ឋទាំងអស់ដែលធ្វើដំណើរគ្រប់ទីកន្លែងទៅតាមរមណីយដ្ឋានផ្សេងៗហ្នឹងសូមឲ្យអនុវត្ត3មិនហើយក៏ដូចជាអនុវត្តឲ្យបាននៅវិធានសុខាភិបាលត្រូវតែពាក់ម៉ាស់ហើយត្រូវតែលាងដៃឲ្យបានញឹកញាប់ហើយកុំឲ្យចូលទៅកន្លែងដែលមានប្រជាជនកុះកច្រើនណែនណាន់តាន់តាប់ត្រូវតែអនុវត្តគម្លាតបុគ្គលនោះឲ្យបានដើម្បីរក្សាសុខភាពសម្រាប់ខ្លួនយើងផងសម្រាប់ប្រជាពលរដ្ឋយើងផងសម្រាប់គ្រួសារផងសូមអរគុណចា៎សូមបញ្ជាក់ថាអំណោយរដ្ឋាភិបាលកម្ពុជាផ្ដល់ជូនរដ្ឋាភិបាលនេប៉ាល់រួមមានម៉ាស់2លានម៉ាស់ N95 20,000 វ៉ែនតា20,000អាវពេទ្យ20,000ម៉ាស៊ីនវាស់កម្ដៅ500របាំងមុខ20,000ឧបករណ៍ជំនួយដង្ហើម20ម៉ូនីទ័រនិងខ្សែភ្ជាប់ Model Vista 20ម៉ាសាយឆ្លូរ៉ាមីន B500 ស្បែកជើងកវែង1000សាប៊ូលាងដៃ2000ម៉ាស់ក្រណាត់10,000សូមជម្រាបថាកន្លងមករដ្ឋាភិបាលកម្ពុជាបានផ្តល់អំណោយជាម៉ាស់និងបរិក្ខារពេទ្យជូនដល់បណ្ដាប្រទេសចំនួន300មកហើយក្នុងនោះរួមមាន
សាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានផ្ដល់ម៉ាស់ចំនួន2លាននិងបរិខាពេទ្យមួយចំនួនជូនរដ្ឋាភិបាលសហភាពមីយ៉ាន់ម៉ាម៉ាស់ចំនួន2លាននិងសម្ភារៈវេជ្ជសាស្ត្រមួយចំនួនជូនរដ្ឋាភិបាលទីម៉ាឡេសម៉ាស់ចំនួន1លាន50000និងបរិខាពេទ្យមួយចំនួនហើយសម្រាប់ថ្ងៃទី4ខែមករាឆ្នាំ2021ខាងមុខរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចផ្ដល់ជូនម៉ាស់ចំនួន2លាននិងម៉ាស់ក្រណាត់ចំនួន20000ម៉ាស់និងបរិខាពេទ្យសរុបចំនួន12មុខជូនដល់រដ្ឋាភិបាលនិងប្រជាជនណេប៉ាល់ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19